chốt đọt ngay tì mùi bọn. Mà hôm nay đi bắt bóng tòa chiếng chất xa phí mơ nè. Bà thiếp nâng xa phí sư viết lực tòa cho tên lúc lùi bà tì Afghanistan. Cứ chiếng xam sắp đỏ. Hồi bà thiếp nâng xa rốt Ảm rích thua dân kriêm. Nơi Việt Nam kháng tập ông cứ chiếng đập bấy đỏ. Sân kriêm, Rússi chuyên biên Ukraine. Chắp bị ngay tì mà phải buôn công phép cho năm phí bọn mà phải bị kết mà đọt bì nì. Vì chốt đọt mùi bọn ngay hảo. អ្នកសង្កេតការណ៍និងអ្នកវិភាគក្រុមអ្នកស្រាវជ្រាវបានធ្វើការវិភាគឃើញថាមហាអំណាចរុស្ស៊ីលើកទ័ពចូលលុកលុយប្រទេសដែលមានព្រំដែនជាប់គ្នាប្ររយៈពេល បើទោះជាមហាអំណាចនេះមានសហភាពទំនើបក៏ដោយនោះប៉ុន្តែធនធានប្រយុទ្ធគឺកម្លាំងទ័ពមិនមានភាពខ្លាំងនោះទេដែលរយៈពេលមួយពាន់ថ្ងៃមកនេះសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនគឺរុស្ស៊ីបាត់បង់ទ័ពដល់ទៅជាង72ម៉ឺននាក់ហើយនេះការបាត់បង់ទ័ពរបស់រុស្ស៊ីយ៉ាងសម្បើមនេះមិនដល់3ឆ្នាំផងនេះបើធៀបនឹងសហភាពសូវៀតចូលលុកលុយប្រទេសអាហ្គានីស្ថានក្នុងសង្គ្រាមទូសវត្សមួយពាន់ប្រាំបួនរយប៉ែតសិបរយ
gong top Việt Nam khang tbong đai ptu sang kriem chi muoy dang Việt Nam khang chueng đai chi Việt Nam communist nu knong riya pel 10 chnam dung khnia pi chnam 1965 do chnam 1975 sarot amrik bat bang top praman chi chit 60000 nea hai bo thiep nang rusi bat bang top knong samarphum nik prati ukraine 1000 thai ni រុស្ស៊ីបាត់បង់ទ័ពច្រើនជាងទ័ពសហរដ្ឋអាមេរិកនៅសង្គ្រាមវៀតណាមខាងត្បូងដល់ទៅ13ដងឯណោះបើនិយាយពីរុស្ស៊ីបាត់បង់ទ័ពក្នុងមួយថ្ងៃគឺលើសទ័ពសហភាពសូវៀតដែលបាត់បង់ទ័ពក្នុងមួយថ្ងៃក្នុងសង្គ្រាមនៅអាហ្គានីស្ថានដល់ទៅ50ដងទៅ60ដងឯណោះបើប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិករុស្ស៊ីបាត់បង់ទ័ពក្នុងមួយថ្ងៃមួយថ្ងៃលើសសហរដ្ឋអាមេរិកដល់ទៅ40ដងអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាថ្ងៃខ្លះរុស្ស៊ីបាត់បង់ទ័ពហក់ឡើងខ្ពស់បំផុតរហូតដល់ទៅ1770អ្នកក៏មានផងដែរដែលតួលេខនេះចេញពីការស្រាវជ្រាវដោយចារកម្មនៃចក្រភពអង់គ្លេសក្នុងមួយខែមួយខែរុស្ស៊ីបាត់បង់ទ័ពពី30000អ្នកទៅ50000អ្នកឯណោះការដែលរុស្ស៊ីបាត់បង់ទ័ពហក់ឡើងខ្លាំងមែនទែននោះត្រូវកត់សម្គាល់ថាចាប់ពីចុងឆ្នាំ2023រហូតមកដល់ពេលនេះដែលធ្វើឲ្យរុស្ស៊ីបាត់បង់ទ័ពហក់ឡើងជាង72000អ្នកនេះទស្សនាវដ្តីអេកូណូមីដែលស្រង់ប្រភពក្រុមអ្នកស្រាវជ្រាវចុះផ្សាយថាចំនួនទ័ពរបស់រុស្ស៊ីបាត់បង់ក្នុងសង្គ្រាមនៅអ៊ុយក្រែនហក់ឡើងជាង70000អ្នកនេះបើនិយាយទៅដល់ដំណាច់ឆ្នាំបិទបញ្ចប់នៃឆ្នាំ2024រុស្ស៊ីអាចនឹងបាត់បង់ទ័ពជាង80000អ្នកអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនអាចនឹងបិទបញ្ចប់សង្គ្រាមនៅពេលដែលទ័ពរបស់រុស្ស៊ីអាចបាត់បង់រហូតដល់ទៅ1លាននាក់លោកពូទីនអាចនឹងបិទបញ្ចប់សង្គ្រាមប៉ុន្តែលុះត្រាតែលោកពូទីនមិនអាចទទួលបាននូវការគ្រប់គ្រងទៀតពីអ្នកនយោបាយរបស់លោកនៅវិមានក្រឹមឡង់គឺពួកគេនឹងមិនអាចគ្រប់គ្រងឲ្យលោកពូទីនបន្តបញ្ជាឲ្យមានទុះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបន្តទៀតនោះទេព្រោះថាការធ្វើសង្គ្រាមបើមិនឈ្នះអ៊ុយក្រែនក្នុងតំបន់ណាមួយពិតប្រាកដមិនត្រូវប្រថុយធ្វើឲ្យកងទ័ពរុស្ស៊ីបាត់បង់យ៉ាងសម្បើមដូចនេះទីបើនិយាយពីរថក្រោះរថភ្លៀងដៃកំភ្លើងធំនិងសព្វាវុធផ្សេងៗទៀតមកអំណាចនេះបាត់បង់ដល់ទៅ76000គ្រឿងហើយក្នុងនោះរថក្រោះរថភ្លៀងដៃកំភ្លើងធំជាអាវុធទ្រទ្រង់ដ៏សំខាន់បំផុតទ័ពថ្មើរជើងមកអំណាចរុស្ស៊ីបាត់បង់ដល់ទៅ50000គ្រឿងឯណោះក្រុមអ្នកសង្កេតការណ៍និងអ្នកស្រាវជ្រាវមើលឃើញថារុស្ស៊ីបាត់បង់អាវុធធនធាននេះគឺប្រមាណជាជាង 70% ដែលធ្វើឲ្យមហាអំណាចនេះកំពុងតែស្វែងរកអាវុធពីប្រទេសផ្សេងៗទៀតជាសម្ព័ន្ធអាវុធរបស់ខ្លួនបើទោះជាអាវុធសម័យសហភាពសូវៀតក៏ដោយឲ្យតែប្រទេសទាំងនោះផ្ដល់ឲ្យរុស្ស៊ីនោះគឺរុស្ស៊ីត្រូវតែយកវាទៅប្រយុទ្ធនៅសមរភូមិឥឡូវនេះក្រសួងការពារជាតិរុស្ស៊ីកំពុងតែដាក់បញ្ជាទៅក្រុមហ៊ុនផលិតរថក្រោះរថភ្លៀងដែកគេធ្វើយ៉ាងណាឆ្នៃជួសជុលជាបន្ទាន់រថក្រោះ T54T76T56 ដែលសល់ពីសម័យសហភាពសូវៀតនោះត្រូវតែយកវាទៅកាន់សមរភូមិ
បាទដូចនេះមែនមានន័យថារុស្ស៊ីកាន់តែធ្លាក់ចុះខ្លាំងនៅសពាវុធរកក្រោះរត់ពីដែកជាឧបករណ៍ដែកការពារនិងការវាយលុកទៅលើសត្រូវមិនតែប៉ុណ្ណោះគណៈដែលរុស្ស៊ីកំពុងតែបង្កើនកម្លាំងវាយលុកដើម្បីរំដោះទឹកដីពីដៃរបស់កងទ័ពអ៊ុយក្រែនវិញនៅសមរភូមិក្នុងខេត្តគួកក្នុងទឹកដីរបស់ខ្លួននេះរុស្ស៊ីរត់ដល់ស្វែងរកកម្លាំងពីខាងក្រៅដើម្បីជួយច្បាំងនឹងកងទ័ពរបស់ខ្លួនដែលថ្មីៗនេះប្រទេសកូរ៉េខាងជើងត្រូវបានរៀបការមកថាបានបញ្ជូនទ័ពរបស់ខ្លួនដល់ទៅ 13,000 នាក់ដើម្បីជួយច្បាំងនឹងកងទ័ពរុស្ស៊ីកងទ័ពរបស់កូរ៉េខាងជើង 11,000 នាក់ត្រូវបានរៀបការមកថាបានបញ្ជូនចូលទៅសមរភូមិនៅក្នុងខេត្តគួកសេចក្តីរាយការណ៍ចុងក្រោយបានដឹងថាទ័ពរបស់កូរ៉េខាងជើងដែលអមដំណើរដោយរថក្រោះរបស់ខ្លួនប្រមាណជា100នាក់ត្រូវបានសម្លាប់ក្នុងសមរភូមិនៅក្នុងខេត្តគួកខណៈដែរទ័ពទាំងនោះរលប៉ះចំនឹងខ្សែត្រៀមការពារយ៉ាងរឹងមាំរបស់កងទ័ពអ៊ុយក្រែននៅពេលនោះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាននៃប្រទេសអ៊ុយក្រែនបានដឹងថារថក្រោះនិងរថយន្តដែករបស់ប្រទេសរុស្ស៊ីដែលកងទ័ពក្រែនខាងជើងវាយអមដំណើរនោះរួមជាមួយនឹងកងទ័ពរុស្ស៊ីបានបាត់បង់ដល់ទៅ28គ្រឿងកាលពីថ្ងៃទី12វិច្ឆិកាកន្លងមកនេះអ្នកជំនាញផ្នែកយោធាមើលឃើញថាស្ថានភាពវាយលុករបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនវាមានភាពខ្លាំងក្នុងរដូវកាលតែប៉ុណ្ណោះប៉ុន្តែទោះជារុស្ស៊ីមានភាពខ្លាំងជាពិសេសនៅរដូវក្តៅហើយចូលដល់រដូវត្រជាក់នេះរុស្ស៊ីអាចមានភាពខ្លាំងជាងកងទ័ពអ៊ុយក្រែនប៉ុន្តែនៅតែមិនអាចបំបីសមរភូមិជួរមុខរបស់កងទ័ពអ៊ុយក្រែនបានងាយៗនោះទេជាក់ស្ដែងនៅទីក្រុងប៉ូក្រុសនៅក្នុងខេត្តដូញេកក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសរុស្ស៊ីព្យាយាមយកទីក្រុងយុទ្ធសាស្ត្រមួយនេះពីដៃរបស់អ៊ុយក្រែននៅមិនទាន់សម្រេចនៅឡើយនោះទេដោយរុស្ស៊ីវាយដើម្បីកាន់កាប់ទីក្រុងមួយនេះរយៈពេលជាង1ឆ្នាំមកហើយហើយចំពោះទីក្រុងផ្សេងៗទៀតមានទីក្រុងឆាស៊ីយ៉ាដែលរុស្ស៊ីប៉ុនប៉ងវាយកឲ្យបានផកដែរក៏នៅមិនទាន់សម្រេចនោះទេបើទោះជារុស្ស៊ីចំណាយទ័ពរាប់ម៉ឺនអ្នកក៏ដោយនោះអ្នកជំនាញផ្នែកយោធាមើលឃើញថាមហាអំណាចរុស្ស៊ីខ្លាំងក្នុងការប្រើប្រាស់ទ័ពវាយលុកប៉ុន្តែរុស្ស៊ីខ្សោយក្នុងការដែលត្រូវវាយការពារទីតាំងរបស់ខ្លួននៅពេលដែលវាយចំខ្សែត្រៀមរបស់សត្រូវគឺកងទ័ពរុស្ស៊ីស្ថិតក្នុងស្ថានភាពស្រឡាំងកាំងជាមួយនឹងកងទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកបច្ចាំប្រទេសជាអាវុធទំនើបនេះដែលនាំឲ្យមានតុល្យភាពនៃការប្រើប្រាស់អាវុធនៅលើសមរភូមិក្នុងស្ថានភាពបែបនេះហើយដែលអ្នកសង្កេតការណ៍នៅតែមើលឃើញថាសង្គ្រាមនឹងអស់បន្លាយច្រើនខែទៅមុខទៀតប្រសិនបើអ៊ុយក្រែននៅតែបន្តមានអាវុធគ្រប់គ្រាន់ដែលជាការផ្ដល់ជំនួយរបស់ពួកបច្ចាំប្រទេសដែលមាន NATO ជាខ្នងបង្អែកដ៏ធំរបស់អ៊ុយក្រែនហើយសហរដ្ឋអាមេរិកជាមេខ្លោងរបស់ NATO នេះប៉ុន្តែអ្នកវិភាគមួយចំនួនបារម្ភថាបើរដ្ឋការរបស់លោកដូណាល់ត្រាំកាត់បន្ថយជំនួយឬក៏ផ្អាកជំនួយយោធាទៅឲ្យអ៊ុយក្រែនទំនងរុស្ស៊ីអាចនឹងមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនប៉ុន្តែរុស្ស៊ីនៅតែមិនអាចលេបអ៊ុយក្រែនបានទាំងស្រុងនោះទេនៅចំពោះមុខពួកបច្ចាំប្រទេសនិងអឺរ៉ុបនៅតែការពារអ៊ុយក្រែនយ៉ាងរឹងមាំនេះដែលក្នុងនោះមានអាល្លឺម៉ង់មានអង់គ្លេសមានបារាំងសិតសឹងជាប្រទេសដែលមានសក្តានុពលខ្លាំងផ្នែកយោធាហើយសច្ចាជួយអ៊ុយក្រែនបើទោះជារដ្ឋការរបស់លោកដូណាល់ត្រាំថយដៃក្នុងការផ្តល់ជំនួយយោធាទៅឲ្យអ៊ុយក្រែនក៏ដោយនោះយ៉ាងណាមហាអំណាចរុស្ស៊ីដែលបាត់បង់ទ័ពយ៉ាងសម្បើមដូចនេះគឺជាលើកដំបូងហើយចាប់តាំងពីសង្គ្រាមលោកលើកទី2